ជម្រាបសួរបងប្អូនទាំងគ្នាវីដេអូមួយនេះខ្ញុំគ្រាន់តែចង់ចែករំលែកនិងដាស់តឿនទៅដល់បងប្អូនអ្នកដែលចិញ្ចឹមសត្វទាំងអស់ថានៅរដូវកាលធ្លាក់ភ្លៀងមិនដាច់គ្រាប់បែបនេះរលឹមតិចច្រែរហូតអញ្ចឹងបងប្អូនមិនគួរអនុញ្ញាតឲ្យទាឬក៏មន់របស់បងប្អូនសត្វចិញ្ចឹមរបស់បងប្អូនចេញលេងក្រៅឆ្វេងឆ្វាយនោះទេបងប្អូនគួរតែធ្វើយ៉ាងណាឲ្យវានៅក្នុងត្រង់ក្នុងអីជាប់ជាប្រចាំពោះតើកាលណាវាចេញលេងចេញអញ្ចឹងវាអាចទៅជាបង្កទៅជាជំងឺផ្ដាសាយបង្កទៅជាជំងឺផ្សេងផ្សេងឬក៏ជំងឺឱកាសនិយមផ្សេងផ្សេងហើយតាមពិតទៅការធ្វើបែបនេះបងប្អូនជាច្រើនគាត់បានដឹងហើយថាធ្លាក់ភ្លៀងឯបែបហ្នឹងគឺវាមិនល្អទេសម្រាប់សត្វចិញ្ចឹមរបស់យើងសូម្បីតែសត្វចិញ្ចឹមដែលយើងចិញ្ចឹមនៅតែក្នុងទ្រុងក៏វានៅតែផ្ដាសាយទ្រាំតែយើងប្រលែងឲ្យចេញតែបងប្អូនខ្លះទៀតក៏គាត់យល់ថាទារបស់ខ្ញុំដាក់នេះហើយដាក់វ៉ាក់សាំងហើយប្រើវ៉ាក់សាំងហើយអញ្ចឹងវាមិនអីទេបងប្អូនកុំយល់បែបហ្នឹងព្រោះការប្រើវ៉ាក់សាំងវាជួយបានប៉ុន្តែទានៅតែឈឺហ្នឹងឯងវាគ្រាន់តែសម្រាលជំងឺហ្នឹងឧទាហរណ៍ថាបើយើងមិនបានប្រើវ៉ាក់សាំងអត្រាវាងាប់គឺ 100% ឧទាហរណ៍ប៉ុន្តែបើយើងប្រើវ៉ាក់សាំងអត្រាងាប់អាចថាត្រឹម 70% ឬក៏ 50% ឯងទៅបើបងប្អូនយល់បែបហ្នឹងគឺខុសហើយបើសិនជាបងប្អូនយល់ថាឲ្យតែប្រើវ៉ាក់សាំងហើយគឺការពារបានអត់ទេបងប្អូនមើលទៅលើប្រទេសចិនជាឧទាហរណ៍មួយចិនជារៀងរាល់ឆ្នាំគឺមានអត្រាមន់ទាឬក៏សត្វចិញ្ចឹមងាប់ច្រើនមែនទែនរាប់សែនក្បាលក្នុងមួយឆ្នាំហើយកសិដ្ឋានរបស់គេគឺកសិដ្ឋានធំធំងាប់រាប់សែនក្បាលអញ្ចឹងមានតែយកអាឈូសឬក៏អាបុលលេទៅរុញទៅលាក់ចូលបន្លាយអីគាត់ដុតអីជាដើមហើយបងប្អូនសួរថាកសិដ្ឋានធំបែបហ្នឹងគេមិនប្រើវ៉ាក់សាំងទេមិនទេគេប្រើវ៉ាក់សាំងប៉ុន្តែគាត់ថាបើសិនជាផ្ទុះជំងឺណាមួយហើយវ៉ាក់សាំងគឺជួយអត់បានទេអញ្ចឹងយើងក៏ដូចគ្នាយើងមានតែព្យាយាមមើលថែយ៉ាងណាកុំឲ្យយើងទីអីនឹងវាចេញក្រៅហើយព្យាយាមសម្អាតកន្លែងនឹងឲ្យបានល្អទៅតែបើទោះជាយ៉ាងណាក៏ដោយអាជំងឺរបស់នឹងឲ្យតែមានជីវិតវានៅតែឆ្លៀតឱកាសក្នុងការកើតដូចជាខ្ញុំកន្លែងខ្ញុំអីក៏វាធ្លាប់កើតដែរកាលមុនខ្ញុំកើតងាប់ប្រសាទដែរនឹងគាត់ថាយ៉ាងណាយើងព្យាយាមអស់ពីសមត្ថភាពហើយបើទោះជាងាប់ឬក៏មិនម៉ាយើងព្យាយាមអស់លទ្ធភាពហើយបើសិនវាជួបក៏យើងមិនដឹងថាម៉េចយើងមានតែខាតទៅប៉ុន្តែឲ្យតែយើងព្យាយាមទៅទោះបីខាតងាប់ប៉ុណ្ណឹងក៏វាមិនអីដែរយើងពេលខ្លះអ្នកខ្លះគាត់និយាយថាកន្លែងវាងាប់មន់ទីងាប់ប៉ុន្តែយើងមិនដឹងថាម៉េចបើវាដល់ដំណាក់កាលហ្នឹងគាត់ថាយើងព្យាយាមឲ្យអស់ពីសមត្ថភាពក្នុងការថែទាំវាទៅប៉ុណ្ណឹងគឺល្អហើយហើយដោយអ្វីដែលខ្ញុំលើកឡើងមិញជាងថាកុំរំពឹងទៅលើវ៉ាក់សាំងពេកពេលខ្លះនៅស្រុកយើងពេលខ្លះទៀតមន់ទៀងងាប់ដោយសារវ៉ាក់សាំងក៏មានដែរវ៉ាក់សាំងខ្លះអត់មានគុណភាពវ៉ាក់សាំងខ្លះរក្សាទុកដាក់មិនបានល្អវ៉ាក់សាំងដែលត្រូវការសីតុណ្ហភាពចន្លោះពី2ទៅ8អង្សាសេប៉ុន្តែដល់ពេលយើងយកមកពីកន្លែងទិញខ្លះគឺអត់មានបានខ្លះសេទេវ៉ាក់សាំងខ្លះអញ្ចឹងបើដូចខ្ញុំបញ្ជាការប្រើវ៉ាក់សាំងនឹងបានខ្ញុំបញ្ជាខ្ញុំអត់ប្រើទេចឹងទៅមានតែយើងប្រឹងព្យាយាមថែទាំវាកុំឲ្យវាជួបនៅបញ្ហាទាំងអស់ហ្នឹងហើយបើសិនជាវាជួបអាហ្នឹងក៏យើងមិនដឹងធ្វើមិនដែរមានតែបណ្ដោយតាមហ្នឹងទៅឬក៏យើងអាចថាទទួលស្គាល់ទៅថាមានជីវិតគឺតែងតែមានការបាត់បង់ប៉ុន្តែមុននឹងបាត់បង់ហ្នឹងយើងប្រឹងឲ្យអស់ពីសមត្ថភាពហើយកុំមានអារម្មណ៍ថាបើសិនជាបងប្អូនកំពុងឲ្យជួបបងប្អូនខ្លះប្រកាសជាកំពុងឲ្យជួបហើយនៅបញ្ហានឹងមន់ទាឈឺងាប់អីចឹងជាដើមបងប្អូនត្រូវនិយាយប្រាប់ខ្លួនឯងថាការបាត់បង់នឹងវាគង់មានគង់ជួបទេហើយការខាតបង់នឹងក៏វាជួបដែរប៉ុន្តែខ្ញុំសង្កេតឃើញថាអ្នកដែលគាត់នៅតែប្រឹងប្រែងនៅតែចិញ្ចឹមនៅតែអីហ្នឹងទោះបីខាតយ៉ាងណាក៏គាត់មិនក្រដែរនៅក្នុងសៀវភៅ How come that it did rich and I'm not របស់ Robert Simon ម្នាក់គាត់និយាយថា the poor never lose a dime but they are still poor.The rich lose a lot of money but they are still rich. បើន័យថាអ្នកក្រពេលខ្លះអត់ដែលខាតអីសម្បីតែមកកាក់មកសេនទេប៉ុន្តែនៅតែក្រតទៅពេលអ្នកមានគេខាតរាប់លានដុល្លារក៏មានដែរតែគេនៅតែមានដូចស្អីដូចថាគេខំប្រឹងប្រែងហើយខាតនោះក៏មិនទៅខាតទៅណាដែរអ្នកដែលចិញ្ចឹមភីច្រើនបើខាតខាតទៅលើថ្លៃកម្លាំងពលកម្មខាតទៅលើបុគ្គលិកដែលគាត់ផ្ដល់ឲ្យឬក៏ខាតទៅលើ
ចំណីឬថ្នាំអីជាដើមនឹងហើយការខាតអស់ហ្នឹងគឺជាការខាតដែលល្អខាតដែលជួយទៅដល់សេដ្ឋកិច្ចរបស់ប្រទេសជាតិអ្នកដែលមិនដែលខាតសោះគាត់មិនដែលមានកម្មករគាត់មិនដែលមានអីអត់មានចំណាយអត់មានទិញផលិតផលកសិកម្មទេឧទាហរណ៍ដូចយើងខាតដោយសារតែយើងទិញចំណីទិញពោតទិញស្រូវមកឲ្យស៊ីអញ្ចឹងអ្វីដែលយើងខាតហ្នឹងវាខាតហើយប៉ុន្តែអ្វីដែលយើងចំណេញគឺយើងបានជួយទៅដល់អ្នកដែលដាំដុះអីនោះអញ្ចឹងវាចំណេញទៅដល់សេដ្ឋកិច្ចជាតិអញ្ចឹងខាតដោយសារតែយើងបានជួយទៅដល់ប្រទេសជាតិអានេះជារឿងធម្មតាខាតចុះអានេះគ្រាន់តែសារប្រជាមនុស្សទៀតបងប្អូនមិនគួរអនុញ្ញាតឲ្យមន់ទីរបស់បងប្អូនចេញទៅក្រៅទេទោះបីជាបងប្អូនបានផ្ដល់វ៉ាក់សាំងអីឲ្យវារួចទៅហើយក៏ដោយពូយ៉ាងណាក៏វានៅតែបង្កទៅជាជំងឺហើយនៅពេលដែលវាផ្ដាសាយសុខភាពដែលវាមិនល្អអញ្ចឹងជំងឺឱកាសនិយមផ្សេងផ្សេងវានឹងចូលមកដល់ហើយនៅពេលដែលវាចូលមកដល់វានឹងធ្វើឲ្យប៉ះពាល់ទៅដល់កសិដ្ឋានឬក៏កន្លែងចិញ្ចឹមបងប្អូនអរគុណច្រើនបងប្អូនទាំងគ្នាហើយបើសិនជាបងប្អូនយល់ថាអ្វីដែលខ្ញុំចែករំលែកជារឿងល្អបងប្អូនអាចចែករំលែកបន្តហើយអ្វីដែលបងប្អូនយល់ថាវាមិនល្អសូមបងប្អូនជួយ comment នៅខាងក្រោមប្រាប់ផងហើយអរគុណដល់បងប្អូនដែលតែងតែតាមដានហើយជួយ subscribe channel របស់ខ្ញុំអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ។